អើអូន scrub ដែលកូនឯងឲ្យម៉ាក់ថ្ងៃមុនថ្ងៃក្តីស្រឡាញ់ហ៎ឥឡូវម៉ាក់ប្រើអស់ហើយមានទៀតអត់ហ្នឹងបងម៉ាក់ប្រើទៅល្អតាស្បែកម៉ាក់ឡើងទន់វាអត់សូវសឯប៉ុន្តែវាធ្វើឲ្យស្បែកយើងរៀងទន់ដែរអញ្ចឹងណាហើយ scrub ហ្នឹងអឺ brand របស់ក្មួយស្រីសុផារីឯកូនរបស់ក្មួយដោយសារឥឡូវម៉ាក់នៅកន្លែងលក់កុំឲ្យម៉ាក់ថតឲ្យកូនឯងនៅចាំអត់ហ្នឹងឥឡូវម៉ែអស់លុយឲ្យសុំ100000ផង អូយយាយម៉ែម្ដាយខ្ញុំដូចដឹងក្លិនពងថាយក scrub ទៅឲ្យគាត់ថ្ងៃ Mother Day ថ្ងៃហ្នឹងឆ្ងាញ់តវយចុងក្រោយហ្នឹងហ្មងអីយេដឹងតែកូនឲ្យនេះម្ដាយស្រឡាញ់ពេញបេះដូងនេះម៉ានថ្ងៃហ្នឹងរវល់ពេកអត់បានឆ្លៀតពេលទៅលេងម្ដាយទេចឹងទៅចិត្តដល់ Mother Day ផងក៏យកកាដូទៅឲ្យម៉ាក់យកលុយទៅជូនម៉ាក់ឲ្យហើយតែមានអីឲ្យធំដុំទេលោកអើយស្រឡាញ់ណាស់ឲ្យតែម៉ាក់មានសុខភាពល្អលក់ដាច់ដាច់ទៅបានហើយមើលតែស្នាមញញឹមរបស់ម៉ាក់ខ្ញុំមកដឹងហើយអ្នកទាំងអស់គ្នាថាគាត់សប្បាយចិត្តប៉ុណ្ណារាប់តិចទ្របច្រើនអត់សំខាន់សំខាន់មានពេលវេលាឲ្យគ្នាផ្ដល់ក្តីស្រឡាញ់ស្នាមញញឹមឲ្យគ្នាចេះឆ្លៀតពេលផ្ដល់សុភមង្គលឲ្យគ្នាហ្នឹងហើយគឺជាក្តីសុខសម្រាប់គ្រួសាររបស់ខ្ញុំហើយបើតែជីវភាពគ្រួសារខ្ញុំអត់ល្អប្រសើរប៉ុន្តែឲ្យតែប៉ាម៉ាក់របស់ខ្ញុំមានសុខភាពល្អប៉ុណ្ណឹងខ្ញុំសប្បាយចិត្តហើយទ្រព្យសម្បត្តិថ្ងៃក្រោយខ្ញុំអាចរកបានឱកាស Mother Day នេះជូនពរឲ្យម៉ាក់មានសុខភាពល្អមានអតិថិជនមួយដុំមួយរាយទិញកាន់តែច្រើនច្រើនលក់ដាច់ដាច់ហើយកូនចង់ប្រាប់ម៉ាក់ថាកូនស្រឡាញ់ម៉ាក់ Love you.